បាទខណៈពេលនេះខ្ញុំបាទនឹងអ៊ំជើបាទធ្វើដំណើរទៅដល់សែនឆ្ងាយបាទគេហៅថាមនុស្សចិត្តណា អត់ជិះឡាន បាទមនុស្សចិត្តឡានអត់ជិះទេបាទសុកចិត្តដើរហើយជាមើលហត់ណាគេ ហត់ណាគេហត់ បាទទឹកដីខេត្តតាកែវបងប្អូនថ្ងៃនេះនៅខាងបងទីរួមខេត្តតាកែវទេបាទរឿងថ្មីហ្នឹងហើយបងប្អូនមើលចេះរឿងញាក់ញាក់រឿងវិលមុខបន្តិចបាទអធិស្ឋានបងប្អូនដោយសារយើងដើរបាទពេលយើងដើរទៅកាមេរ៉ារឿងញាក់បន្តិចណាបងប្អូនណាតែគ្រាន់តែជម្រាបប្រាប់ថាថ្ងៃនេះមិនដឹងជារឿងស្អីទៅទៅជារឿងស្អីទេបាទគិតអត់ទាន់ឃើញទេបងប្អូនអើយបាទយ៉ាប់ទៅយ៉ាប់ទៅមកពីទៅជើបហ្នឹងហ្មងអត់មានចេះជួយគិតសោះ ចាំតែថតឲ្យតែជើបមកអ៊ំលឿនតិចមក ទៅ គេហៅជិះឡាននេះអត់ជិះសុកចិត្តចង់ដើរ ចង់ដើរ បាទដើរទៅក៏ថាដើរទៅអីគេកាត់បន្ថយ ជាតិស្ក ជាតិស្ករប៉ុនមួយថ្ងៃគ្រឿងកំប៉ុងចូលប្រហែល5កំប៉ុងទៅជើបនេះផ្លោកមួយថ្ងៃចូល3កំប៉ុងបាទគង់ឯណាមួយតាក់ជើងតែបន្តិចឲ្យលេះជើងចេញខ្វែកឆ្ងាយបងប្អូនអើយហើយបងប្អូនពេលនេះញ៉ាំបាយនៅបាទផ្លោកងាយញ៉ាំបាយទេបាទពីរថ្ងៃញ៉ាំម្ដងញ៉ាំនៅកាទៀវ ហ្នឹងហើយបងប្អូនអើយថ្ងៃនេះមិនចង់ភ្លៀងទៀតហើយមើលតែដីទៅដូចគេព្យួរហើយអស់លែងមានខៀវស្ងាត់ដូចមុនទេបងប្អូនអើយនេះមានតែក្រហមស្ងាត់បាទរឿងថ្មីនឹងចាប់ផ្ដើមថតថ្ងៃនេះបងប្អូនខាន់ស្អែកបានមើលហើយឥឡូវហ្នឹងពងតែចែកជើងគ្នាដើររកប្លង់ថតបងប្អូនណាមិនមែនថាដើរអត់ជិះឡានអីទេយើងមើលទីធ្លាកន្លែងណាស្អាតទេសភាពកន្លែងណាល្អផ្ទះបងប្អូន យើងកន្លែងណាដែលទំនងអញ្ចឹងណារៀបចំជាសាច់រឿងចេញឲ្យបងប្អូនមើលតែម្ដងឥឡូវហ្នឹងគឺចិត្តហើយមានអ្នកឲ្យដំណឹងមកថាចិត្តឃើញហើយបាទចិត្តបានទៅហើយហើយនេះក្រុមការងារបាទមកមកដុំហើយបងប្អូននេះគេឡានគេមកដល់មុននេះមកដល់មុនហើយខ្ញុំនេះមកក្រោយដើរលេងលេងក្រោយតិចទៀតបានមើល មិនយូរទេបងប្អូននេះដល់កន្លែងតិចបងប្អូននេះដល់កន្លែងតិចហើយដល់កន្លែងតិចហើយបាទល្មមបាទទីតាំងបាទជាប់ជាប់ផ្សារបងប្អូនខាងបងដល់ល្មមបាទទៅនឹងចុះបងប្អូនបាទបាយបាយ។